សាយជាបន្តបន្តទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីក្រមបរិស្ថានលើកឡើងថាការបាក់ទំនប់វារីអគ្គិសនីនៅក្នុងប្រទេសឡាវបង្ហាញឲ្យឃើញពីការភ័យខ្លាចចំពោះគម្រោងធំធំនានានិងបទសម្ភាសជាមួយលោកណាន់ស៊ីអតីតឯកអគ្គរដ្ឋទូតខ្មែរនិងជាអតីតអ្នកតំណាងរាស្ត្រមួយរូបអំពីក្តីរំពឹងពីការជួសជុលទំនាក់ទំនងរវាងកម្ពុជានិងអន្តរជាតិនៅក្នុងការផ្សាយ30នាទីចុងក្រោយបន្ទាប់ពីព័ត៌មានអន្តរជាតិលើកទី2យើងខ្ញុំនឹងជូនសេចក្តីរាយការណ៍អំពីអង្គការសហប្រជាជាតិអំពីវនីវដល់ប្រទេសអារ៉ាប៊ីសាអូឌីតឲ្យដោះលែងពួកសកម្មជនដែលត្រូវបានចាប់ខ្លួនដោយសារតែការការពារសិទ្ធិមនុស្សភ្ញៀវទេសចរចិនធ្វើឲ្យទីក្រុងដែលជិតត្រូវបានគេបំផ្លិចចោលនៅអឺរ៉ុបរុះឡើងវិញនិងសេចក្តីរាយការណ៍មួយទៀតអំពីមហូបអាស៊ីរីកលូតលាស់លឿនបំផុតនៅក្នុងអាមេរិកលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អង្គការមិនមែនរដ្ឋាភិបាលនិងអ្នកស្រាវជ្រាវអំពាវនាវឲ្យរដ្ឋាភិបាលឡាវធានាឲ្យមានដំណាភាពក្នុងការស៊ើបអង្កេតដោយម៉ត់ចត់ចំពោះប្រជាជនឡាវដែលទទួលរងគ្រោះដោយសារតែទឹកជំនន់យ៉ាងធ្ងន់ធ្ងរបង្កមកពីការបាក់ជញ្ជាំងទំនប់វារីអគ្គិសនីដែលបណ្ដាលឲ្យមនុស្សជាង20នាក់ស្លាប់បាត់បង់ជីវិតនៅភូមិខាងត្បូងនៃប្រទេសឡាវកាលពីខែមុនលោក Ron Coben នៃ VOAជូនសេចក្តីរាយការណ៍ពីទីក្រុងបាងកកហើយលោកឆេងចាន់នីជូនសេចក្តីរាយការណ៍ទឹកជំនន់បានហូរពីពេញទីប្រជុំជននៅក្នុងខេត្តអត្តពើភាគខាងត្បូងនៃប្រទេសលាវបន្ទាប់ពីការបាក់បំណែកមួយនៃទំនប់វារីអគ្គិសនី CPNC ណានយកាលពីថ្ងៃទី23ខែកក្កដាកន្លងទៅព្រឹត្តិការណ៍នេះបង្កឲ្យមានមនុស្សស្លាប់បាត់បង់ជីវិតខណៈពេលដែលមនុស្សជាច្រើនអ្នកកំពុងបាត់ខ្លួននិង 6,000 អ្នកទៀតបានចាកចេញពីលំនៅឋានរបស់ពួកគេលោកខេតបានីអ្នកឯកទេសផ្នែកគោលនយោបាយធនធានធម្មជាតិនិងការស្រាវជ្រាវបរិស្ថានតំបន់អាស៊ីអាគ្នេយ៍នៃសាកលវិទ្យាល័យជាតិអូស្ត្រាលីបាននិយាយថានៅពេលដែលប្រឈមមុខទៅនឹងគ្រោះមហន្តរាយនិងសោកនាដកម្មនានារដ្ឋាភិបាលនឹងចាត់វិធានការបិទនៅរាល់ប្រភពនៃព័ត៌មានទាំងអស់លោកបានីបានប្រាប់ VOA ថាមានករណីភាគច្រើនដែលរដ្ឋាភិបាលតែងតែបិទបាំងឬបិទរាល់លំហនៃព័ត៌មាននៅពេលដែលប្រឈមមុខទៅនឹងបញ្ហាពិបាកនានាឬរងការរិះគន់ពីខាងក្រៅប៉ុន្តែការនេះនឹងរឹតតែបង្កឲ្យមានការចោទជាសំណួរនិងការរិះគន់ចំពោះយុទ្ធសាស្ត្រនេះរូបភាពពីប្រព័ន្ធផ្កាយរណបបង្ហាញឲ្យឃើញថាខេត្តអត្តពើពោពេញទៅដោយប្រព័ន្ធទន្លេព្រមទាំងបណ្ដាញផ្លូវថ្នល់នៅមុនវិបត្តិទឹកជំនន់នេះកើតឡើងប៉ុន្តែរូបភាពមួយក្រោយមកទៀតបានបង្ហាញថាតំបន់ដែលរងគ្រោះដោយទឹកជំនន់មានពោពេញទៅដោយភក់ពណ៌ប្រផេះហើយមានសំណង់តិចតួចតែប៉ុណ្ណោះដែលគេអាចមើលឃើញលោកបានីបានបន្ថែមទៀតថាប្រជាពលរដ្ឋទាំងអស់នេះគឺជាជនដែលងាយរងគ្រោះបំផុតពួកគេភាគច្រើនជាក្រុមជនជាតិភាគតិចដែលទទួលរងផលប៉ះពាល់ម្ដងរួចហើយពីដំណើរការនៃការសងសាងទំនប់វារីអគ្គិសនីនេះដោយសារពួកគេស្ថិតនៅផ្នែកខាងក្រោមនៃទំនប់ឬការរងគ្រោះដោយការផ្លាស់ប្ដូរទីលំនៅថ្មីទាំងនេះនឹងរឹតតែធ្វើឲ្យពួកគេរងគ្រោះកាន់តែខ្លាំងឡើងនៅពេលខាងមុខទំនប់វារីអគ្គិសនី CPNC ណានយមានកម្លាំងថាមពល410មេហ្គាវ៉ាត់ស្ថិតនៅជិតព្រំដែនប្រទេសកម្ពុជាដែលជាផ្នែកមួយនៃគម្រោងសាងសង់ទំនប់វារីអគ្គិសនីជាបន្តបន្ទាប់របស់ប្រទេសលាវដើម្បីលើកស្ទួយសេដ្ឋកិច្ចរបស់ខ្លួនឲ្យក្លាយជាអំពូលភ្លើងនៃតំបន់អាស៊ីអាគ្នេយ៍តាមរយៈការលក់ថាមពលអគ្គិសនីឲ្យទៅប្រទេសជិតខាងរបស់ខ្លួនអង្គការមិនមែនរដ្ឋាភិបាលគឺជាអ្នកដែលហ៊ានជំទាស់ទៅនឹងរដ្ឋាភិបាលលាវដែលអភិវឌ្ឍវារីអគ្គិសនីយ៉ាងឆាប់រហ័សដោយមិនមានការធានារ៉ាប់រងគ្រប់គ្រាន់ទៅលើផលប៉ះពាល់សង្គមនិងបរិស្ថានដែលបង្កឡើងដោយគម្រោងទាំងអស់នោះតំបន់ CPNC ណានយជាប្រភពផ្គត់ផ្គង់ទឹកចូលទៅក្នុងទន្លេសេកុងដែលទន្លេនេះត្រូវបានគេចាត់ទុកជាដៃទន្លេមួយក្នុងចំណោមដៃទន្លេសំខាន់ៗរបស់ទន្លេមេគង្គនេះបើយោងតាមអង្គការមិនមែនរដ្ឋាភិបាលមួយក្រុមដែលមានឈ្មោះថាសង្គ្រោះទន្លេមេគង្គ Save the Mekong សេចក្តីថ្លែងការណ៍របស់ក្រុមនេះបានលើកឡើងទៀតថាទឹកទន្លេសេកុងនិងដៃទន្លេតូចៗជាច្រើនទៀតគឺជាប្រភពផ្គត់ផ្គង់ការរស់នៅរបស់ប្រជាជនរាប់ម៉ឺននាក់នៃជនជាតិភាគតិចចំនួន20ក្រុមដែលពឹងអាស្រ័យទៅលើការនេសាទត្រីព្រៃឈើដែលដុះនៅជុំវិញនិងដីដែលមានជីជាតិសម្រាប់ការចិញ្ចឹមជីវិតរបស់ពួកគេសម្ព័ន្ធនៃអង្គការមិនមែនរដ្ឋាភិបាលបាននិយាយថាប្រជាជនឡាវនិងទន្លេមេគង្គងាយទទួលរងគ្រោះដោយសារគ្រោះមហន្តរាយនិងការគំរាមកំហែងធម្មជាតិនានាដែលបង្កឡើងដោយទំនប់វារីអគ្គិសនីធំធំចំនួន11ស្ថិតនៅតាមដងទន្លេមេគង្គក្រោមនិងទំនប់នៅតាមដៃទន្លេចំនួន120ទៀតដែលបានលើកផែនការនៅត្រឹមឆ្នាំ2014
បណ្ដាញសង្គ្រោះទន្លេមេគង្គបាននិយាយថាគ្រោះមហន្តរាយនាំឲ្យមានការអំពាវនាវដល់ប្រទេសលាវឲ្យពិចារណាឡើងវិញទៅលើការវិនិយោគវារីអគ្គិសនីដ៏សម្បើមនៅក្នុងប្រទេសនិងសូមឲ្យមានការពង្រឹងការអនុវត្តច្បាប់ជាតិដើម្បីធានាឲ្យមានគណនេយ្យភាពកាន់តែខ្លាំងឡើងពីសំណាក់វិនិយោគិនបរទេសក្រមនេះបាននិយាយទៀតថាការផ្លាស់ប្តូរគុណភាពទឹកនិងជលសាស្ត្របានបំផ្លាញមច្ឆាជាតិនិងបង្កផលប៉ះពាល់ដល់ប្រជាជនដែលរស់នៅតាមដងទន្លេស៊ីពៀននិងប្រជាជនដែលមិនទទួលបានសំណងពីការបាត់បង់មុខរបរចិញ្ចឹមជីវិតរបស់ពួកគេលោកបាននេះបាននិយាយទៀតថាការបាក់ទំនប់នេះនាំឲ្យមានការចោទជាសំណួរទៅលើបទដ្ឋានសាងសង់របស់គម្រោងនេះលោកបានបន្ថែមទៀតថា I guess in that sense it's a warning forfor the dam, the adequacy of the regulatory standards for the actual dam construction. ខ្ញុំគិតថានេះជាការដាស់តឿនឲ្យមានការយកចិត្តទុកដាក់ឲ្យបានគ្រប់គ្រាន់ទៅលើដំណើរការសាងសង់ទំនប់ជាក់ស្ដែងនិងការគិតគូរឡើងវិញទៅលើយុទ្ធសាស្ត្រក្នុងវិស័យវារីអគ្គិសនីដែលប្រទេសលាវនិងរដ្ឋាភិបាលនៃប្រទេសដទៃទៀតក្នុងតំបន់ដែលទំនងជាចង់យកគំរូតាមប្រទេសលាវដូច្នេះហើយការឆ្លើយតបរបស់រដ្ឋាភិបាលលាវនឹងមានសារៈសំខាន់ខ្លាំងណាស់រដ្ឋាភិបាលលាវទទួលបានជំនួយក្នុងការស្ដារនិងអភិវឌ្ឍប្រទេសខ្លួនឡើងវិញពីគ្រោះមហន្តរាយនេះប្រទេសកូរ៉េខាងត្បូងសិង្ហបុរីវៀតណាមម៉ាឡេស៊ីនិងអូស្ត្រាលីបានផ្ដល់ធនធាននិងមូលនិធិជួយដល់ការងារនេះគណៈកម្មការទន្លេមេគង្គអន្តររដ្ឋាភិបាលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយមកកាន់ VOA ថាគណៈកម្មការនេះកំពុងធ្វើការរៀបចំកម្មវិធីរយៈពេលខ្លីនិងមធ្យមដើម្បីជួយដល់ប្រទេសលាវនិងប្រទេសផ្សេងទៀតស្ដីពីសុវត្ថិភាពទំនប់ដោយសហការជាមួយកងវិស្វកម្មកងទ័ពសហរដ្ឋអាមេរិកកម្មវិធីនេះនឹងគ្របដណ្ដប់ទៅលើការវិដំឡៃនិងការវិភាគក្រោយពីការបាក់ទំនប់ការត្រួតពិនិត្យសំណង់ទំនប់ឡើងវិញការត្រួតពិនិត្យពីសំណាក់ស្ថាប័នខាងក្រៅនិងការបង្កើតកម្មវិធីជាតិសម្រាប់សុវត្ថិភាពទំនប់ពីរដ្ឋធានី Washington ខ្ញុំឆេងចាន់នី VOAលោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com មេដឹកនាំកម្ពុជាដែលទើបជាប់ឆ្នោតថ្មីបានប្រកាសជ្រើសរើសវេទិកាពិភពលោកចំនួន2យ៉ាងតិចដើម្បីនឹងបង្ហាញពីទំនាក់ទំនងការទូតនិងការទទួលស្គាល់រដ្ឋាភិបាលរបស់លោកក្រោយពេលរងការរិះគន់ដ៏ធ្ងន់ធ្ងរពីសំណាក់អន្តរជាតិនិងប្រទេសមហាអំណាចលោកសុកខេមរានៃ VOA បានធ្វើបទសម្ភាសជាមួយលោកណាន់ស៊ីអតីតអាយកៈរដ្ឋទូតខ្មែរនិងជាអតីតអ្នកតំណាងរាស្ត្រមួយរូបអំពីក្តីរំពឹងពីការជួសជុលទំនាក់ទំនងរវាងកម្ពុជានិងអន្តរជាតិជាពិសេសប្រទេសមហាអំណាចក្រោយដំណើរទស្សនកិច្ចទៅកាន់បូរីញូវយ៉កនិងសហភាពអឺរ៉ុបសូមលោកអ្នកស្ដាប់បទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់នេះដូចតទៅបាទជាមួយគ្នានេះដែរតើទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះអាចស្ដារទំនុកចិត្តឡើងវិញឬក៏ជួសជុលការប្រេះឆាទំនាក់ទំនងជាមួយលោកខាងលិចបានប៉ុណ្ណាទៅជាពិសេសអង្គការសហជីវជាតិសហរដ្ឋអាមេរិកសហភាពអឺរ៉ុបក្តីបាទលោកបានមានប្រសាសន៍ឲ្យពីដើមខ្លះខ្លះឲ្យប៉ុន្តែចង់បានការបញ្ជាក់បន្ថែមទៀតអំពីរឿងនេះបាទបាទចំពោះតម្លៃនៃដំណើរទស្សនកិច្ចនេះគឺចាប់ផ្ដើមស្ដារនៅពេលដែលលិខិតអញ្ជើញជាផ្លូវការពីអង្គការសហប្រជាជាតិពីប្រទេសនៅសហគមន៍អឺរ៉ុបមកដល់នៅការិយាល័យរបស់សម្ដេចនាយករដ្ឋមន្ត្រីនោះហើយជាការចាប់ផ្ដើមនៃដំណើរការស្ដារនៅទំនាក់ទំនងវិស័យការទូតនិងកិច្ចសហប្រតិបត្តិការជាមួយនឹងសហគមន៍អន្តរជាតិរួចទៅហើយមិនទាន់ចាប់បាច់ឡើងហោះទៅផងគឺមានដំណើរការនៃការចាប់ផ្ដើមស្ថានប្រតិបត្តិការរួចបាត់ទៅហើយព្រោះតម្លៃនៃការទូតវាខ្ពង់ខ្ពស់ណាស់ព្រោះលិខិតអញ្ជើញវាមានន័យថាជាការទទួលស្គាល់នៃការពិតមួយដែលប្រមុខរដ្ឋាភិបាលមួយតំណាងកម្ពុជាមួយត្រូវតែទៅអង្គុយនិងទៅជជែកគ្នារវាងប្រទេសដែលមានការពំពេញចិត្តរយៈពេលកន្លងមកគឺត្រូវមានការពន្យល់ត្រូវមានការបង្ហាញអំពីហេតុផលខ្ញុំយល់ឃើញថាអត់មានអ្វីដែលយើងមិនអាចនិយាយគ្នាទៅសាក់គ្នាបាននោះទេព្រោះមនុស្សជាតិដូចគ្នាខ្ញុំជឿជាក់ថាពិភពលោកនឹងយល់គ្នាបានធ្វើស្បន្តែប្រើភាសាខុសគ្នាសាសនាខុសគ្នាប្រវត្តិខុសគ្នាក៏ប៉ុន្តែតម្លៃនៃមនុស្សគឺមានតែមួយដូចគ្នាបានន័យថាពិភពលោកនេះគឺមិនអាចប្រទេសណាមិនអាចបុគ្គលណាដែលអាចរស់នៅតែម្នាក់ឯងទេដូច្នេះតម្លៃនៃដំណើរទស្សនកិច្ចនេះមិនមែនត្រឹមតែទំនុនទេគឺភ្ជាប់នឹងតម្លៃនៃកម្ពុជាទាំងមូលផងដែរដូច្នេះខ្ញុំយល់ឃើញថាសូមបងប្អូនប្រជាពលរដ្ឋខ្មែរត្រូវទទួលស្គាល់ការពិតនេះបង្ហាញឲ្យឃើញថាពិភពលោក
មិនត្រូវការអ្វីដែលគ្មានកិច្ចសហប្រតិបត្តិការរវាងនគរនិងនគរនោះទេព្រោះអង់គ្លេសហៅថា G2G បានន័យថារដ្ឋាភិបាលនិងរដ្ឋាភិបាលការងាររបស់បកជំទាស់លោកធ្វើពីការរបស់បកជំទាស់ការងាររបស់រដ្ឋាភិបាលលោកធ្វើពីការរបស់រដ្ឋាភិបាលសំខាន់បំផុតទិសដៅទី1នៅកម្ពុជាទៅរកសុខសន្តិភាពរក្សាឲ្យបាននិងបន្តនឹងការអភិវឌ្ឍជាតិជួនប្រជាជាតិនិងធ្វើយ៉ាងណាឲ្យកម្ពុជាឲ្យប្រជាពលរដ្ឋខ្មែរឲ្យសហគមន៍អាស៊ីទាំងមូលឲ្យពិភពលោកទាំងមូលឲ្យតម្លៃនៃកម្ពុជាយើងត្រូវស្រឡាញ់ខ្មែរនិងខ្មែរសិនមុននឹងឲ្យប្រទេសស្រឡាញ់យើងដូច្នេះខ្ញុំសង្ឃឹមថាពីអំណាចតទៅបងប្អូនខាសិវឹកអ្នកតបៃទាំងក្នុងនិងប្រទេសទាំងអស់សូមមេត្តាតម្កល់ផលប្រយោជន៍ជាតិយើងជៀសវាងឲ្យបាននៅផលប្រយោជន៍គណបកនិងផលប្រយោជន៍ផ្ទាល់ខ្លួនឲ្យបានតិចបំផុតយើងតម្កល់ផលប្រយោជន៍ប្រជារាស្ត្រជាធំពេលនោះយើងនឹងរកចំណុចប្រសពរួមមួយចាក់ជាសំខាន់ដែរហើយខ្ញុំមានសង្ឃឹមនិងមានជំនឿថាខ្មែរត្រូវតែមានការរួបរួមគ្នាចាក់ជាមិនខានបាទលោកណាន់ស៊ីសុំអរគុណលោកច្រើនលោកធ្លាប់ធ្វើជាអ្នកការទូតប្រមុខការទូតនៅក្នុងប្រទេសមួយតំណាងឲ្យប្រទេសកម្ពុជានៅពេលកន្លងមកលោកបានឃើញថាក្រុមមេដឹកនាំជំទាស់បានធ្វើការបញ្ចុះបញ្ចូលប្រទេសលោកខាងលិចសហរដ្ឋអាមេរិកក្តីសហភាពអឺរ៉ុបក្តីអង្គការសហប្រជាជាតិនិងប្រទេសមួយចំនួនក្តីហាក់ដូចជាទទួលបានជោគជ័យដោយសារឃើញថាមានសេចក្តីថ្លែងការណ៍ប្រងព្រឹត្តចេញពីប្រទេសទាំងនោះហើយប្រឆាំងនឹងការបោះឆ្នោតប្រឆាំងនឹងប្រជាធិបតេយ្យដែលមិនទាន់ដូចថាត្រូវទទួលស្គាល់ថាមានដំណើរការល្អអីចឹងប៉ុន្តែឥឡូវនេះពីខាងគណៈបកគ្រប់គ្រងប្រទេសវិញពីខាងរដ្ឋាភិបាលថ្មីវិញគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញនឹងធ្វើដំណើរទៅបញ្ចុះបញ្ចូលនៅដូចថាទីតាំងចំនួន2សំខាន់គឺទី1នៅបែលហ្សិកគឺថានេះជាសហភាពអឺរ៉ុបប្រទេសមួយក្នុងចំណោមសហភាពអឺរ៉ុបហើយនឹងប្រទេសស្វីសផងដែរលោកបានប្រកាសអញ្ចឹងហើយមួយទៀតនៅបូរីញូវយ៉កគឺថាមានប្រទេសជាង190នៅទីនោះផងដែរតើទម្ងន់នៃការបញ្ចុះបញ្ចូលទៅវិញទៅមករវាងដូចថាគណៈបកជំទាស់ទៅក៏បានបញ្ចុះបញ្ចូលផងទៅឥឡូវខាងរដ្ឋាភិបាលកើតថ្មីគណៈបកគ្រប់គ្រងប្រទេសនេះក៏បានបញ្ចុះបញ្ចូលដែរតើទម្ងន់នឹងវាខុសគ្នាយ៉ាងណាតាមការបញ្ជាក់លោកបានបញ្ជាក់ខ្លះៗប៉ុន្តែសូមឲ្យលោកបញ្ជាក់បន្ថែមបន្តិចទៀតបាទបាទសូមអរគុណចំពោះចំណុចនេះគឺការខិតខំប្រឹងប្រែងរបស់បកជំទាស់កន្លងមកឃើញមានប្រទេសជាមិត្តមួយចំនួនលោកធ្វើប្រតិកម្មហើយប្រតិកម្មទាំងនោះទីសោតមិនមែនមានន័យថាប្រតិកម្មស្អប់កម្ពុជានោះទេគឺប្រតិកម្មចង់បានកម្ពុជាឲ្យកាន់តែប្រសើរនិងល្អទៅមុខហើយយើងត្រូវទទួលស្គាល់ការពិតចំពោះអ្វីដែលបងប្អូននៅក្នុងបកជំទាស់ដែលលោកបានធ្វើកន្លងមកនេះជាការងាររបស់គាត់និងការបំពេញរបស់គាត់ដែលគាត់កំពុងតែធ្វើកន្លងមកនៅអ្វីដែលគាត់បំពេញចិត្តព្រោះនេះជាការងារចំពោះគណៈបកជំទាស់វាអត់មានអ្វីជាការចម្លែកទេហើយដល់ហើយចំពោះរដ្ឋាភិបាលសម្ដេចនាយករដ្ឋមន្ត្រីលោកអញ្ជើញទៅចូលរួមឆ្លើយតបនឹងសេចក្តីអញ្ជើញរបស់ប្រទេសនៅសហគមន៍អឺរ៉ុបនិងអង្គការសហជាតិគឺវាជាទំនួនមួយបង្ហាញឲ្យឃើញថាកម្ពុជាពិតជាចង់បានមិត្តបរទេសជាមិត្តហើយរក្សាចំណងមិត្តភាពចំណងការទូតរវាងនគរនិងនគរដោយមិនអាចផ្ដាច់បានទេទើបលោកសម្ដេចឆ្លើយតបថាលោកនឹងអញ្ជើញទៅជួបរួមនេះជាសញ្ញាមួយបង្ហាញថាកម្ពុជាមិនរស់នៅដោយម្នាក់ឯងនោះទេទើបជាចម្លើយឆ្លើយថាលោកនឹងអញ្ជើញទៅជួបរួមហើយដូចខ្ញុំជម្រាបពីខាងដើមមិនមែនជាទំនឹងទេព្រោះមួយមុខទីគឺតម្លៃនៃកម្ពុជាទាំងមូលព្រោះតែក្នុងឋានៈជាតំណាងនៃកម្ពុជាដូច្នេះទំនឹងវាខុសគ្នាទំនឹងនៅរដ្ឋាភិបាលនិងរដ្ឋាភិបាលតំណាងឲ្យកម្ពុជាហើយតំណឹងមួយទៀតគឺតំណឹងដែរក៏ប៉ុន្តែវាជាតំណឹងរវាងតាក់មួយដែលលោកមិននៅក្នុងរដ្ឋាភិបាលហើយយើងត្រូវបែងចែកឲ្យច្បាស់ថារដ្ឋនីមួយនីមួយសហប្រតិបត្តិការគឺរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលបន្តរណភាពរវាងប្រទេសនិងប្រទេសដូច្នេះខ្ញុំយកឃើញថាបទពិសោធន៍ទេពកោសលទាំងឡាយដែលសម្ដេចនាយករដ្ឋមន្ត្រីដែលលោកធ្លាប់មានដូចខ្ញុំម្ដងរំលឹកពីខាងដើមការសម័យចរចានៅក្នុងសន្តិសុខនេះជាមួយនឹងប្រកាសណាជីវិតរំកលលើត្បូងតាំងពីជីវ័នជីវ័នជីវ័នជីវ2ជីវ3កិច្ចការទាំងអស់នេះខ្ញុំយល់ឃើញថាការមិនឆ្លើយតបក្នុងរយៈពេលកន្លងមកលោកមានការភាពសំខាន់មិនមែនថាមិនធ្វើនោះទេហើយ
ចាំទុកថាកុំលឺក៏លាន់ហើយចាក់ទៅទៀតចោលដូច្នេះខ្ញុំយល់ឃើញថាកម្ពុជានឹងមានការវិវត្តទៅមុខហើយកម្ពុជាត្រូវតែមានការផ្សះផ្សាជាតិនៅពេលខាងមុខហើយសហប្រតិបត្តិការរួមគ្នារវាងបកនៅក្នុងរដ្ឋាភិបាលនិងបកក្រៅរដ្ឋាភិបាលគឺបកនៅក្នុងរដ្ឋាភិបាលជារដ្ឋាភិបាលរបស់ខ្មែរតែមួយបកជំទាស់ក្រៅរដ្ឋាភិបាលគឺជាបកជំទាស់របស់ខ្មែរដែរដូច្នេះហើយជំទាស់ក៏ដើម្បីប្រយោជន៍ជាតិរដ្ឋាភិបាលក៏ដើម្បីប្រយោជន៍ជាតិដូច្នេះយើងជាខ្មែរនឹងមានការរួបរวมជាតិចាក់ជាមិនខាននៅពេលដែលត្រូវបានបញ្ចប់នៅបញ្ហាដែលកើតមានឡើងក្នុងរយៈពេលកន្លងមកពេលដែលកើតនៅរដ្ឋាភិបាលថ្មីនេះពេលដ៏ខ្លីខាងមុខនេះបាទលោកណាន់ស៊ីជំនួចុងក្រោយបញ្ចប់តើលោកមានក្តីរំពឹងយ៉ាងណាបន្ថែមទៅទៀតអំពីការទទួលស្គាល់រដ្ឋាភិបាលថ្មីនេះបាទតាមរយៈការដែលទី1ឃើញថាមានការទទួលយកនៅលិខិតដើម្បីទៅចូលរួមនៅក្នុងកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតំណាងឲ្យរដ្ឋាភិបាលកម្ពុជាថ្មីហើយមួយទៀតគឺទទួលការអញ្ជើញឬក៏ទទួលលិខិតអញ្ជើញពីខាងសហភាពអឺរ៉ុបដើម្បីទៅចូលរួមនៅក្នុងប្រទេសបែលហ្សិកហើយនឹងដូចថាប្រទេសស្វីសផងហើយមានទស្សនកិច្ចដាច់ដោយឡែកមួយទៀតនៅក្នុងប្រទេសទូគីផងដែរតាមការប្រកាសជាសាធារណៈឲ្យដឹងប៉ុន្តែនៅក្នុងការវិវត្តនៅកម្ពុជាវិញឃើញមានការវិវត្តតិចតួចរឿងមានការសម្រេចថានឹងធ្វើការជំនុំជម្រះរឿងលោកកឹមសុខាឲ្យនៅក្រៅឃុំឬមិនឲ្យអីស្រេចលើតុលាការនៅថ្ងៃទី22ខែសីហានេះតើការវិវត្តទាំងអស់នេះដោយថាការទទួលស្គាល់រដ្ឋាភិបាលថ្មីអាចនឹងមានក្តីសង្ឃឹមយ៉ាងណាលោកបានមានប្រសាសន៍មួយចំនួនហើយប៉ុន្តែឥឡូវនៅនាទីចុងក្រោយតើលោកបញ្ជាក់យ៉ាងម៉េចបាទទី1ខ្ញុំសូមបញ្ជាក់ជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលបានជឿថាការដែលមានការអញ្ជើញប្រមុខរដ្ឋាភិបាលទៅចូលរួមជាផ្លូវការនៅក្នុងអង្គការសហប្រជាជាតិក៏នៅក្នុងប្រទេសអឺរ៉ុបនិងប្រទេសជាមិត្តមួយចំនួននេះជាវិស័យការទូតមួយដែលបង្ហាញយ៉ាងច្បាស់ថាទីការទទួលស្គាល់នៅតំណែងនៃកម្ពុជាជាជំហានដំបូងជំហានទី2ទៀតគឺធ្វើយ៉ាងណាឲ្យមានការប្រែប្រួលចំពោះបញ្ហាអៃដាំកឹមសុខាគឺជាបញ្ហាតុលាការខ្ញុំយល់ឃើញថាតុលាការលោកមានការសម្រេចលោកអាចរកមធ្យោបាយលោកអាចដោះស្រាយបញ្ហាផ្លូវច្បាប់បានព្រោះវាអត់មានអ្វីដែលខាងតុលាការលោករកផ្លូវច្បាប់មិនអាចដោះស្រាយបាននោះទេព្រោះសហគមន៍អន្តរជាតិក៏លោកចង់ឃើញក៏លោកអំពាវនាវលោកចង់បានខ្ញុំយល់ឃើញថាករណីអៃដាំកឹមសុខាគឺជាករណីមួយដែលបញ្ហាបច្ចេកទេសរបស់តុលាការគឺជារឿងរបស់តុលាការដែលលោកអាចមានឆន្ទៈឫសិទ្ធក្នុងការដោះស្រាយចំពោះករណីនេះបានហើយសំខាន់បំផុតគឺតម្លៃនៃសង្គមជាតិទាំងមូលខ្ញុំចង់បញ្ជាក់អំពីទំនន់នៃជាតិទាំងមូលដែលយើងត្រូវនាំគ្នាមកគិតគឺគិតធ្វើយ៉ាងណាឲ្យកម្ពុជារបស់ផងយើងឲ្យជាតិសាសន៍របស់ផងយើងត្រូវបានទទួលស្គាល់នៅលើឆាកជាតិនិងអន្តរជាតិដូច្នេះហើយខ្ញុំនៅតែមានជំនឿថាសញ្ញានៃការទទួលស្គាល់របស់រដ្ឋាភិបាលគឺចាប់ផ្ដើមចេញពីការទទួលនូវលិខិតអញ្ជើញនិងការទៅចូលរួមក្នុងប្រទេសអឺរ៉ុបនិងនៅក្នុងកិច្ចអង្គការសហប្រជាជាតិហើយសូមបងប្អូនមេត្តាជ្រាបថាដរាបណាតំណាងនៃប្រទេសនីមួយៗនៅបង្ហូតទង់ជាតិនៅក្នុងរាជធានីភ្នំពេញបានន័យថាប្រទេសទាំងនោះគឺនៅតែត្រូវការនឹងកិច្ចសហប្រតិបត្តិការជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដែលនឹងកើតឡើងនៅពេលដ៏ខ្លីខាងមុខនេះក៏ប៉ុន្តែយើងត្រូវតែទទួលយកនូវអនុសាសន៍អ្វីដែលមិត្តប្រទេសដែលស្រឡាញ់កម្ពុជាពិតយកមកកែច្នៃយកមកធ្វើយ៉ាងណាស្ថាបនាយ៉ាងណាដើម្បីឲ្យយើងកាន់តែប្រសើរនិងល្អទៅមុខនេះដែលយើងត្រូវទទួលស្គាល់កម្ពុជាព្រោះយើងទាំងអស់គ្នាត្រូវតែដឹងឲ្យច្បាស់ថាកម្ពុជាយើងខ្មែរយើងអត់មានត្រូវបន្តការបែកបាក់តង់ទៅទីទេរឿងដោះស្រាយត្រូវតែដោះស្រាយរវាងខ្មែរនិងខ្មែរឲ្យខានតែបានព្រោះពេលណាខ្មែរយើងនៅក្នុងរដ្ឋធម្មនុញ្ញចែងយើងច្បាស់ថាខ្មែរយើងគោរពនឹងកាន់ជំនឿនៅព្រះពុទ្ធសាសនាជាង 90% ព្រះពុទ្ធសាសនាមានន័យថាបានន័យថាធ្វើការតាមព្រះពុទ្ធអង្គយើងជឿវាឲ្យបាននៅព្រះពុទ្ធអង្គពេលនោះហើយតែកម្ពុជាយើងនឹងបានសេចក្តីសុខនិងបានស
សុខចម្រើនហើយសហគមន៍អន្តរជាតិរឹតតែអបអរសាទរចំពោះកម្ពុជានៅសមិទ្ធផលដែលយើងនឹងមាននឹងកើតឡើងនឹងបន្តនឹងកើតឡើងដើម្បីក្មេងចំនួនក្រោយយុវជនចំនួនក្រោយទទួលបាននូវផលប្រយោជន៍ដែលយើងចំនួននេះកសាងនិងរក្សាទុកឲ្យពួកគាត់ដើម្បីបន្តនឹងដឹកនាំអាភិកម្ពុជាយើងឲ្យបានគង់វង្សសម្រាប់ថ្ងៃអនាគតកាលបាទបាទសូមអរគុណច្រើនលោកណាន់ស៊ីអតីតអយ្យកៈរាជទូតខ្មែរដែលបានផ្ដល់កិច្ចសម្ភាសជាមួយនឹង VOA តាមទូរស័ព្ទបាទដោយសារពេលវេលាខ្លីសូមជម្រាបលាលោកតែប៉ុណ្ណេះបាទសូមអរគុណជម្រាបលាលោកខេមរ៉ាលោកអ្នកទើបតែបានស្ដាប់បទសម្ភាសភាគទី2ដែលជាភាគបញ្ចប់រវាងលោកសុកខេមរ៉ានៃ VOA ជាមួយនឹងលោកណាន់ស៊ីអតីតអយ្យកៈរាជទូតខ្មែរនិងជាអតីតអ្នកតំណាងរាស្ត្រមួយរូបអំពីក្តីរំពឹងពីការជួសជុលទំនាក់ទំនងរវាងកម្ពុជានិងអន្តរជាតិជាពិសេសប្រទេសមហាអំណាចក្រោយដំណើរទស្សនកិច្ចទៅកាន់បូរីញូវយ៉កនិងសហភាពអឺរ៉ុបប៉ះសិនបើលោកអ្នកចង់ស្ដាប់បទសម្ភាសន៍នេះទាំងស្រុង